ខ្ញុំបានមិនតិចនៅលើតុកខ្ញុំនេះគឺ GV3 complete ជួយសាមម្នាក់មួយបងប្អូនចូលស្តុកទៀតហើយ GV3 បងប្អូនថ្ងៃនេះតម្លៃក៏ពិសេសដែរសម្រាប់ GV3 RAM 464G ប្រភេទអេក្រង់ OPS និងប្រភេទបាទ model នេះគឺ1440 296 resolution ប្រភេទ RAM 4G 64G បាទប្រភេទ model GV3 នេះខ្ញុំមានតែ 3,000 ទេបាទមានពណ៌ស្វាយពណ៌ខ្មៅហើយនិងពណ៌ខៀវបាទនឹងមួយទៀតគឺពណ៌ប្រាក់បាទសំទោសបាទពណ៌ប្រាក់នេះគឺតម្លៃកប់សេរីសម្រាប់បងប្អូនដែលត្រូវការតម្លៃបាទ135ដុល្លារស្អាតការ៉េត A តែម្ដងឆ្នាំងចាក់កាសគីនស្រោមមួយសេតសម្រាប់បងប្អូនដែលចង់បានតម្លៃតែ125ដុល្លារស្ទើរតែបន្តិចនឹងមានឆ្នាំងសាក់ជូនមួយអញ្ចឹងតម្លៃនេះគឺល្អទៅហើយគឺអាចលេងហ្គេមបានប៉ប់ជីបានរូបានមើលបណ្ណាំងឡានក៏បានមើល YouTube ក៏បានអ៊ីនធឺណិតក៏បានថ្មក៏កាន់ Facebook ក៏លឿនសម្រាប់បងប្អូនរត់ PassApp លេង Game ស្អីវិញគឺអស់ហើយបងប្អូន135នេះកម្រតម្លៃនេះមានណាស់ហើយក៏ជាផលិតផលដែលកំពុងតែមានតម្រូវការខ្លាំងមែនទែនតែម្ដងនៅហាងម៉ាញ់តិចគឺស្អាតការ៉េត A លក់សឹងតែមិនសល់តែមួយដើមទេបងហើយក៏មិនដែរមានអ្នកយកមកលក់វិញដែរ135 GV3 complete បាទជួយចែកចំណែកអ្នកនេះអញ្ចឹងខ្ញុំបានមិនតិចសូមនាំបងប្អូនជួយ share មួយមកសូមអរគុណសូមជម្រាបលា